ទទួលបានស្បែកដ៏ស្រស់ស្អាតភ្លឺថ្លាក្មេងជាងវ័យស្បែកដែលតាំងណែនបំបត្តិភាពជ្រីកជ្រួញស្នាមអុចខ្មៅនិងជាប់មុខដោយប្រើតែគ្រឿងផ្សំធម្មជាតិប៉ុណ្ណោះបងប្អូននឹងភ្ញាក់ផ្អើលជាមួយនឹងលទ្ធផលដែលឃើញប្លែកក្នុងរយៈពេលត្រឹមតែ1សប្តាហ៍គ្រឿងផ្សំមានដូចជាដំឡូងបារាំងឆ្អិនចំនួន1ដុំយើងត្រូវបកសំបកចេញដំឡូងបារាំងជួយធ្វើឲ្យស្បែកសព្យាបាលស្នាមអុចខ្មៅនិងធ្វើឲ្យស្បែកភ្លឺថ្លាទឹកបាយចំនួន2ទៅ3ស្លាបព្រាបាយទឹកបាយជួយឲ្យស្បែកសភ្លឺថ្លាកាត់បន្ថយស្នាមអុចខ្មៅនិងកាត់បន្ថយជាប់មុខទឹកដោះគោឆៅចំនួន3ស្លាបព្រាបាយទឹកដោះគោឆៅជួយកម្ចាត់ស្នាមអុចខ្មៅបំបត្តិពណ៌ស្បែកមិនស្មើគ្នាជួយឲ្យស្បែកក្មេងជាងវ័យសូមកគ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបន្តមកដាក់ត្រង់ដើម្បីឲ្យកាន់តែម៉ត់ល្អបន្ថែមទៀតបន្ទាប់ពីត្រងរួចរាល់ហើយសូមចាក់ចូលទៅក្នុងខ្លងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខនិងករបស់បងប្អូនរួចទុកចោល30នាទីឬរហូតដល់ស្ងួតល្អបន្ទាប់មកម៉ាស្សាថ្នាំរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ1ទៅ2ដងក្នុងមួយថ្ងៃបន្តប្រើរូបមន្តនេះជាប្រចាំផ្ទៃមុខរបស់បងប្អូននឹងមើលទៅសមត្ថភ្លឺថ្លាក្មេងជាងវ័យស្បែកតាំងណែននិងបំបត្តិស្នាមអុចខ្មៅជាប់មុខលើផ្ទៃមុខបានយ៉ាងមានប្រសិទ្ធភាពខ្ញុំប្រកាសថាបងប្អូននឹងឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង